វីដេអូនេះយើងនឹងរៀនអំពីការសន្ទនាជាភាសាអង់គ្លេសអូខេតោះយើងទៅមើលទាំងអស់គ្នាតើអ្នកអាចអានអង់គ្លេសបានទេបាទ Can you read English Can you read English បាទតើអ្នកអាចអានអង់គ្លេសបានទេបាទឬមួយក៏តើអ្នកអាចអានភាសាអង់គ្លេសបានទេបាទ Can you read តើអ្នកអាចអានបាទ English អង់គ្លេសឬមួយក៏ភាសាអង់គ្លេសបាទ Can you read English បាទអញ្ចឹងយើងប្រែថាតើអ្នកអាចអានអង់គ្លេសបានទេបាទអញ្ចឹងបើសិនបើមានគេសួរយើងថាតើអ្នកអាចអានអង់គ្លេសបានទេបាទអញ្ចឹងយើងអាចឆ្លើយវិញបានថាបាទឬចាស់ខ្ញុំអាចអានបានបាទជាភាសាអង់គ្លេស Yes I can read English Yes I can read English បាទឬមួយក៏ចាស់ខ្ញុំអាចអានបានបាទប្រសិនបើយើងមិនអាចអានបានទេយើងនិយាយបានថា No I cannot read English បាទឬមួយក៏ចាស់ខ្ញុំមិនអាចអានបានទេបាទយើងមើលប្រយោគបន្តទៀតបាទតើអ្នកអាចសរសេរអង់គ្លេសបានទេបាទជាភាសាអង់គ្លេស Can you write in English Can you write in English បាទតើអ្នកអាចសរសេរអង់គ្លេសបានទេបាទ Can you write យើងប្រែថាតើអ្នកអាចសរសេរបានទេបាទ English អង់គ្លេសឬមួយក៏ភាសាអង់គ្លេសបាទ Can you write in English បាទអញ្ចឹងយើងប្រែថាតើអ្នកអាចសរសេរអង់គ្លេសបានទេអូខេអញ្ចឹងបើសិនបើគេសួរយើងបែបហ្នឹងយើងអាចឆ្លើយវិញបានថាបាទឬចាស់ខ្ញុំអាចសរសេរបានបន្តិចបន្តួចបាទ Yes I can write a little Yes I can write a little បាទឬចាស់ខ្ញុំអាចសរសេរបានបន្តិចបន្តួចបាទ I can write យើងប្រែថាខ្ញុំអាចសរសេរបាទ a little បានបន្តិចបន្តួចបាទ Yes I can write a little បាទឬចាស់ខ្ញុំអាចសរសេរបានបន្តិចបន្តួចបាទប្រសិនបើយើងមិនអាចទេយើងអាចនិយាយបានថា No I cannot write បាទឬចាស់ខ្ញុំមិនអាចសរសេរបានទេបាទអូខេតោះយើងមើលប្រយោគបន្ទាប់បាទតើអ្នកនិយាយអង់គ្លេសនៅកន្លែងធ្វើការទេបាទជាភាសាអង់គ្លេស Do you speak English at work Do you speak English at work បាទតើអ្នកនិយាយអង់គ្លេសនៅកន្លែងធ្វើការទេបាទ Do you speak យើងប្រែថាតើអ្នកនិយាយបាទ English យើងប្រែថាអង់គ្លេសឬមួយក៏ភាសាអង់គ្លេសបាទ at work នៅកន្លែងធ្វើការបាទ Do you speak English at work បាទអញ្ចឹងយើងប្រែថាតើអ្នកនិយាយអង់គ្លេសនៅកន្លែងធ្វើការទេបាទអញ្ចឹងចម្លើយមានន័យថាយើងនិយាយដោយពេលយើងមិននិយាយគ្រប់ពេលវេលានោះទេបាទអញ្ចឹងអង់គ្លេស sometimes I do បាទ sometimes I do បាទពេលខ្លះខ្ញុំនិយាយអូខេ sometimes យើងប្រែថាពេលខ្លះ I do ខ្ញុំនិយាយបាទ sometimes I do បាទអញ្ចឹងយើងប្រែថាពេលខ្លះខ្ញុំនិយាយអង់គ្លេសបាទអូខេយើងតទៀតតើអ្នកចូលចិត្តនិយាយអង់គ្លេសទេបាទជាភាសាអង់គ្លេស Do you like speaking English Do you like speaking English បាទតើអ្នកចូលចិត្តនិយាយអង់គ្លេសទេបាទ Do you like យើងប្រែថាតើអ្នកចូលចិត្តទេ speaking English និយាយអង់គ្លេសមួយក៏និយាយភាសាអង់គ្លេសបាទ Do you like speaking English អូខេអញ្ចឹងយើងប្រែថាតើអ្នកចូលចិត្តនិយាយអង់គ្លេសទេបាទអញ្ចឹងយើងឆ្លើយបាទឬចាស់ខ្ញុំចូលចិត្តខ្លាំងបាទសំដៅទៅលើមនុស្សប្រុសចាស់សំដៅទៅលើមនុស្សស្រីបាទខ្ញុំចូលចិត្តខ្លាំងអូខេជាភាសាអង់គ្លេស Yes I really like it Yes I really like it បាទឬចាស់ខ្ញុំចូលចិត្តខ្លាំងបាទ Yes យើងប្រែថាបាទឬមួយក៏ចាស់ I really like it ខ្ញុំចូលចិត្តខ្លាំងបាទ Yes I really like it អូខេអញ្ចឹងយើងប្រែថាបាទឬចាស់ខ្ញុំចូលចិត្តខ្លាំងបាទតើអង់គ្លេសសំខាន់សម្រាប់អ្នកទេបាទឬមួយក៏តើភាសាអង់គ្លេសសំខាន់សម្រាប់អ្នកទេបាទបច្ចុប្បន្នគឺភាសាអង់គ្លេសគឺវាមានសារៈសំខាន់ណាស់នៅក្នុងការប្រស័យតាក់ទងគ្នាបាទឬមួយក៏នៅក្នុងការងារនៅក្នុងសង្គមគឺយើងតែងតែប្រើជាភាសាអង់គ្លេសហើយសប្តាហ៍ថ្ងៃនេះបាទ Is English important for you Is
English important for you បាទតើភាសាអង់គ្លេសសំខាន់សម្រាប់អ្នកទេបាទ important យើងប្រែថាសំខាន់ឬមួយក៏សារៈសំខាន់បាទ for you សម្រាប់អ្នកបាទ is English important for you បាទអញ្ចឹងយើងប្រែថាតើភាសាអង់គ្លេសសំខាន់សម្រាប់អ្នកទេបាទសម្រាប់ខ្ញុំផ្ទាល់ភាសាអង់គ្លេសគឺវាមានសារៈសំខាន់ណាស់សម្រាប់ខ្ញុំបាទជាភាសាអង់គ្លេស Yes it is very important Yes it is very important បាទឬចាស់វាសំខាន់ណាស់ឬមួយក៏បាទឬចាស់វាមានសារៈសំខាន់ណាស់បាទ Yes យើងប្រែថាបាទឬមួយក៏ចាស់ It is very important វាសំខាន់ណាស់ឬមួយក៏វាមានសារៈសំខាន់ណាស់បាទ Yes it is very important អូខេអញ្ចឹងយើងប្រែថាបាទឬចាស់វាសំខាន់ណាស់បាទតើអ្នកស្ដាប់ចម្រៀងអង់គ្លេសទេឬមួយក៏តើអ្នកស្ដាប់ចម្រៀងជាភាសាអង់គ្លេសទេបាទនៅក្នុងការរៀនភាសាអង់គ្លេសតើតែយើងសរសេរស្ដាប់និយាយទៅយើងរៀនភាសាអង់គ្លេសទៅមុខបានបាទតើអ្នកស្ដាប់ចម្រៀងជាភាសាអង់គ្លេសទេអូខេជាភាសាអង់គ្លេស Do you listen to English songs Do you listen to English songs បាទតើអ្នកស្ដាប់ចម្រៀងជាភាសាអង់គ្លេសទេបាទ Do you listen យើងប្រែថាតើអ្នកស្ដាប់បាទ English song ចម្រៀងអង់គ្លេសឬមួយក៏ចម្រៀងជាភាសាអង់គ្លេសបាទ Do you listen to English songs អូខេអញ្ចឹងយើងប្រែថាតើអ្នកស្ដាប់ចម្រៀងអង់គ្លេសទេឬមួយក៏តើអ្នកស្ដាប់ចម្រៀងជាភាសាអង់គ្លេសទេអូខេអញ្ចឹងយើងឆ្លើយថាបាទឬចាស់ខ្ញុំចូលចិត្តស្ដាប់ចម្រៀងជាភាសាអង់គ្លេសបាទ Yes I enjoy English song Yes I enjoy English songs បាទឬចាស់ខ្ញុំចូលចិត្តស្ដាប់ចម្រៀងជាភាសាអង់គ្លេសបាទ Yes យើងប្រែថាបាទឬមួយក៏ចាស់ I enjoy យើងប្រែថាខ្ញុំរីករាយឬមួយក៏ខ្ញុំចូលចិត្តបាទ English songs ចម្រៀងជាភាសាអង់គ្លេសបាទ Yes I enjoy English songs បាទឬចាស់ខ្ញុំចូលចិត្តស្ដាប់ចម្រៀងជាភាសាអង់គ្លេសអូខេអញ្ចឹងដល់ពេលគេសួរយើងទៀតហើយតើអ្នកកំពុងរៀនអង់គ្លេសទេឬមួយក៏តើអ្នកកំពុងរៀនភាសាអង់គ្លេសទេបាទ Are you studying English now Are you studying English now តើអ្នកកំពុងរៀនអង់គ្លេសទេឬមួយក៏តើអ្នកកំពុងរៀនភាសាអង់គ្លេសទេបាទ studying កំពុងរៀនបាទ English now បាទភាសាអង់គ្លេសបាទ Are you studying English now តើអ្នកកំពុងរៀនភាសាអង់គ្លេសទេបាទអញ្ចឹងយើងឆ្លើយថាបាទឬចាស់ខ្ញុំកំពុងរៀនបាទ Yes I am studying now Yes I am studying now បាទឬចាស់ខ្ញុំកំពុងរៀនបាទ I am studying now យើងប្រែថាខ្ញុំកំពុងរៀនអូខេ Yes I am studying now បាទឬចាស់ខ្ញុំកំពុងរៀនបាទអូខេអ្នកទាំងអស់គ្នាវីដេអូរបស់ខ្ញុំបញ្ចប់ត្រឹមនេះជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលា